បាទគ្រប់ជំរាបសួរដល់បងបងប្អូនបងទាំងអស់ដែលកំពុងតែទស្សនានៅកម្មវិធីពន្លឺសុខភាពបាទកម្មវិធីពន្លឺសុខភាពនេះមានការឧបត្ថម្ភដោយក្រុមហ៊ុន ABC ក្រុមហ៊ុន ABC ជាក្រុមហ៊ុនដែលមានបទពិសោធន៍នៅក្នុងការដោះស្រាយសុខភាពជាង20ឆ្នាំមកហើយជាក្រុមហ៊ុនដែលមានចំណេះដឹងគ្រប់គ្រាន់ជាក្រុមហ៊ុនដែលមានផលិតផលគ្រប់គ្រាន់បាទ3ចំណុចសំខាន់ណាស់បទពិសោធន៍ចំណេះដឹងផលិតផលបាទបាទមិនងាយរកបានទេទាំង3ហ្នឹងវាច្រើនតែមាន1អត់2មាន2អត់1អញ្ចឹងណាបាទភាគច្រើនគឺចឹងឯងបាទហើយចំណែកក្រុមហ៊ុន ABC យើងមានទាំង3បើសិនបងបងប្អូនអូនមានចំណាប់ចាប់អារម្មណ៍នៅក្នុងការដោះស្រាយបញ្ហាសុខភាពរ៉ាំរ៉ៃជាមួយក្រុមហ៊ុន ABC សូមអញ្ជើញតាក់ទងមកផ្ទះលេខ266ផ្លូវលេខ150ខាងក្រោយមន្ទីរពេទ្យព្រះកុសុមៈចម្ងាយ250ម៉ែត្រពេទ្យព្រះកុសុមៈឬហៅថាពេទ្យលោកសំទូរស័ព្ទនឹងមាន3ប្រព័ន្ធមាន012 98 11 25 015 98 11 25 088លេខ8 98 11 25បាទយើងមាន3ប្រព័ន្ធណាលេខដូចគ្នាទាំងអស់ខុសតែប្រព័ន្ធខាងមុខឯងបាទអញ្ចឹងបងបងប្អូនបងប្អូនអាចនឹងជួយទំនាក់ទំនងបើសិនតែត្រូវការបាទហើយលេខទាំងអស់សូមមាន Telegram ណាបាទក្រុមហ៊ុន ABC យើងតែងតែផ្ដល់ចំណេះដឹងហើយចំណេះដឹងនឹងធ្វើឡើងតាមរយៈ YouTube ដូច្នេះបងបងប្អូនបងប្អូនដែលមានបំណងចង់ចេះចង់ដឹងគឺថាអាចជួយចូលមើល YouTube បានដោយវាយពាក្យថា ABC ពន្លឺសុខភាពបាទ ABC ពន្លឺសុខភាពបាទហើយ ABC ពន្លឺសុខភាពហ្នឹងគឺអក្សរអង់គ្លេសនៅខាងដើមបាទ ABC ចឹងមកហើយអក្សរខ្មែរដកឃ្លាបន្តិចទៅពន្លឺសុខភាពណាបងបងប្អូនមើលឃើញហើយមានច្រើនណានៅក្នុងនោះប្រធានបទច្រើនដែលខ្ញុំលើកយកមកជំរាបជូនបាទហើយចំណែក Facebook យើងមានមួយឥឡូវនេះគឺឈ្មោះប៉ាងញឿនអក្សរខ្មែរFacebook មានមួយពីមុនមានពីរបើមួយគេ hack យកបាត់ហើយមិនដឹងយ៉ាងណាទេឥឡូវយើងប្រើ Facebook មួយទៀតណាបាទគឺប៉ាងញឿនចំណែកเพจមាន3 page បាទ page នឹងមាន3គឺទី1 ABC ពលិសុខភាពឈ្មោះដូច YouTube ដែរហើយទី2ឈ្មោះប៉ាងលីហើហើយទី3ឈ្មោះប៉ាងលីហើ ABC បាទអញ្ចឹង page ហើយនឹង YouTube បាទមានទាំងអស់ហើយ Facebook ក៏មានណាដូច្នេះបងបងប្អូនបងៗដែលត្រូវការតំណាក់តំណងក្នុងការបោះស្រាយសុខភាពស៊ូនាំអីគឺតាក់ទងមកដែលជាពិសេសតាម page អាចទំនាក់ទំនងបានហើយទូរស័ព្ទ3ប្រព័ន្ធបាទហើយប្រធានបទនៅថ្ងៃនេះក៏លើកបន្តចូលដល់ភាគទី3យើងមានភាគទី1ភាគទី2ភាគទី3បាទភាគទី3និយាយអំពីផលិតផលពិសេសរបស់ក្រុមហ៊ុន ABC គឺ Spirulina Maca បាទ Spirulina Maca Spirulina Maca នេះសូមបញ្ជាក់ជូនថាជាផលិតផលមកពីប្រទេសជប៉ុនហើយវាសម្បូរទៅដោយសារជាតិបំប៉នល្អបំផុតដោយសារតែបាទវាផលិតចេញពី Spirulina កម្រិតលេខ1របស់ប្រទេសជប៉ុនរួមជាមួយនឹងមើមម៉ាការបស់ប្រទេសប៉េរូណែ Spirulina Maca អញ្ចឹងវាលើ Spirulina ធម្មតាណាបងបងប្អូនបាទបើសិនណាបងបងប្អូនមានបំណងចង់បានសុខភាពល្អ
អញ្ជើញប្រើប្រាស់ស្ពីរូលីណាម៉ាកានេះឲ្យទៅជាប់គឺថាសុខភាពល្អគ្រប់ផ្នែកទាំងអស់កាពះក៏ដោយពោះវៀនក៏ដោយទឹកនោមផ្អែមក៏ដោយលើសឈាមក៏ដោយសន្លាក់ក៏ដោយថ្លើមក៏ដោយមកគឺមកកំភ្លេនឹងតែម្ដងណាស្ពីរូលីណាម៉ាកានេះល្អណាស់អាចអញ្ជើញតំណាក់តំណងឥឡូវខ្ញុំបាទក៏សូមបន្តបាទទៅភាគទី3ដែលនិយាយទៅដល់មុខងារសារជាតិបំពន់ណាជាពិសេសស្ពីរូលីណាហ្នឹងម៉ាកាអត់ទាន់និយាយទេណានិយាយស្ពីរូលីណាមុនអញ្ចឹងកុំឲ្យខាតពេលខ្ញុំបាទសូមបន្តយកតែម្ដងណាកុំឲ្យខាតពេលបាទមុខងារសារជាតិបំពន់នេះយើងចប់វីតាមីនយើងចប់វីតាមីនពីម្សិលមិញឥឡូវនេះចូលប្រូតេអ៊ីនបាទប្រូតេអ៊ីនណាមានរហូតទៅដល់18ប្រភេទទៀតណាបាទរហូតដល់20ប្រភេទប្រូតេអ៊ីនបាទប្រូតេអ៊ីនមានដល់20ប្រភេទអញ្ចឹងគឺបងប្អូនមើលទៅថាតើប្រូតេអ៊ីនអីខ្លះវាមានតួនាទីយ៉ាងម៉េចខ្លះណាជួយសុខភាពដោយសង្ខេបតាមពិតមុខងារនីមួយៗនេះគាត់នៅលើកជាសង្ខេបទេមិនមែនលំអិតទេបាទលំអិតនោះមិនមែនប៉ុណ្ណឹងទេច្រើនទៀតណាហើយប្រូតេអ៊ីនសំខាន់ហើយបងប្អូនរាងកាយរបស់យើងជាពិសេសសាច់ដុំនឹងត្រូវការប្រូតេអ៊ីនខ្លាំងណាស់មែនហើយប្រូតេអ៊ីនយើងវាប្រូតេអ៊ីនពីរុក្ខជាតិមិនមែនប្រូតេអ៊ីនពីសាច់ទេដូច្នេះវាល្អជាងប្រូតេអ៊ីនពីសាច់នឹងច្រើនយូរមែនទេបាទកម្លាំងស្រូបចូលនឹងលឿនរលាយនឹងបានរហូតទៅដល់ 95% បាទប្រូតេអ៊ីនពីសាច់នឹងមិនសូវរលាយទេអញ្ចឹងវាកកចោលក្នុងឈាមបាទនេះរលាយខ្លាំងណាស់អញ្ចឹងស្រូបបានល្អសុខភាពក៏លឿនបាទអញ្ចឹងឥឡូវប្រូតេអ៊ីន8ប្រភេទនេះមកទាំងនេះ8ប្រភេទសំខាន់ៗមានបាទប្រូតេអ៊ីនបាទប្រូតេអ៊ីន8ប្រភេទយកមកជម្រាបជូនណាអាមួយរ៉ែណារ៉ែនេះប្រូតេអ៊ីនសំខាន់ៗ8ប្រភេទតាមពិតប្រូតេអ៊ីនមានដល់18ប្រភេទណាបើនិយាយអាសំខាន់ៗយកមកជម្រាបជូនបាទទី1គេហៅថា isoleucine isoleucine ជាស្អី isoleucineអ៊ីសូលូស៊ីននេះជួយបង្កើតហេម៉ូឃ្លូប៊ីនជួយបង្កើតហេម៉ូឃ្លូប៊ីនណាជួយឲ្យតុល្យភាពជាតិស្ករក្នុងឈាមនិងថាមពលជួយឲ្យសាច់ដុំជាសះស្បើយណាហេម៉ូឃ្លូប៊ីនផ្នែកមួយនៃក្របឈាមក្រហមណាជាពិសេសហ្នឹងហេម៉ូឃ្លូប៊ីនហ្នឹងដែលជាមុខងារជួយឲ្យឈាមក្រហមហ្នឹងមានសុខភាពល្អអញ្ចឹងកាលណាយើងមានប្រូតេអ៊ីនអ៊ីសូលូស៊ីននេះទៅវាជួយបង្កើតហេម៉ូឃ្លូប៊ីនហ្នឹងកាន់តែឲ្យមានសុខភាពល្អហើយជួយឲ្យតុល្យភាពជាតិស្ករទៀតណានៅក្នុងឈាមសម្រាប់អ្នកទឹកនោមផ្អែមត្រូវហើយនឹងជួយនឹងថាមពលនឹងបង្កើនថាមពលបាទហើយជួយឲ្យសាច់ដុំហ្នឹងជាសះស្បើយណាជួយឲ្យសាច់ដុំជាសះស្បើយអញ្ចឹងមានអ្នកមានបញ្ហាសាច់ដុំរបួសសាច់ដុំអីហ្នឹងគឺថាបាទត្រូវហើយអត់ខុសទេបាទបងប្អូនណាប្រើប្រាស់ហ្នឹងគឺអត់ខុសតែម្ដងទី2មេថាអូនីនហ្នឹងគឺជួយបំបែកខ្លាញ់បណ្ដេញជាតិពុលដែលគ្រោះថ្នាក់ការពារប្រឆាំងនឹងជាតិវត្ថុសកម្មឃើញទេបាទខ្លាញ់យើងប្រើទៅវាដុតខ្លាញ់ឲ្យរលាយបាទហើយវាបណ្ដេញសារជាតិគ្រោះថ្នាក់ប្រឆាំងនឹងជាតិវត្ថុសកម្មសពថ្ងៃរឿងជាតិវត្ថុសកម្មនេះគឺថាសឹងតែគ្រប់កន្លែងបាទរាងកាយរបស់មនុស្សយើងទទួលរងពីជាតិវត្ថុសកម្មច្រើនណាស់
តាមរយៈការប្រើប្រាស់នៅគ្រឿងអេឡិចត្រូនិកស្ទើរតែទាំងអស់បាទជាពិសេសពួកទូរស័ព្ទបាទទូរស័ព្ទដែលប្រឈមជាមួយនឹងជាតិវិទ្យុស្កាមហ្នឹងគឺថាខ្លាំងយកមែនតើបាទបងៗបងប្អូនដែលមានបញ្ហាសុខភាពអីហ្នឹងគឺគួរប្រើប្រាស់ណាពួកសារាយស្ពីរូលីណាម៉ាកាហ្នឹងពួកវាមានសារជាតិអស់ហ្នឹងជួយរាងកាយយើងហ៎ដូចជាប្រឆាំងវត្ថុសកម្មអីហ្នឹងគេណាមេធីអូនីនហ្នឹងណែអញ្ចឹងហើយបានប្រយោជន៍សម្រាប់សុខភាពប្រូតេអ៊ីនទី3គឺវ៉ាលីនបាទវ៉ាលីននេះជួយជំរុញបង្កើនការសំយោគនិងជួសជុលកោសិកាបាទជួយជួសជុលកោសិកាឲ្យកោសិកាហ្នឹងវាល្អវាដើរឡើងវិញមួយទៀតហៅថាលឺស៊ីននេះជួយផលិតអរម៉ូនជួយកាត់បន្ថយជាតិស្ករជួសជុលឆ្អឹងស្បែកនិងជាលិកាសាច់ដុំឃើញទេមុខងារប្រូតេអ៊ីនឈ្មោះថាលឺស៊ីននឹងវាធ្វើការបែបហ្នឹងបាទវាជួយផលិតអរម៉ូនជួយកាត់បន្ថយជាតិស្ករជួសជុលឆ្អឹងស្បែកនិងសាច់ដុំណាបាទហើយប្រូតេអ៊ីនទាំងអស់ហ្នឹងគឺថាវាខ្ពស់ជាងសណ្ដែកសៀងដល់ទៅ2ដងណាបាទនេះគេគិតចំនួន30គ្រាប់ភាគច្រើនណា30គ្រាប់ហ្នឹងគឺថាពោះជាងសណ្ដែកសៀងដល់ទៅ2ដងបាទចំណុះប្រូតេអ៊ីនហ្នឹងបាទមួយទៀតប្រូតេអ៊ីនឈ្មោះហៅថាត្រីអូនីននេះគឺជួយក្នុងការផលិតណាសារជាតិការពាររាងកាយនិងខូឡាជែនបាទសារជាតិការពាររាងកាយហ្នឹងវាត្រូវបញ្ចេញដោយពពួកប្រព័ន្ធការពារដែលថា immune system ហ៎នៅពេលដែលមានពពួកមេរោគបាក់តេរីអីចូលមករាងកាយវាបញ្ជូនណាពពួកអង់ទីបូឌីដែលថាសារជាតិការពារអានេះវាដូចក្របកំភ្លើងអញ្ចឹងបើនិយាយចំវាទៅបាញ់ពពួកមេរោគបាក់តេរីហ្នឹងអាអេនទីបូឌីហ្នឹងសារជាតិការពាររាងកាយឬក៏ប្រៀបបានដូចជាខែលការពារឬក៏ក្របកំភ្លើងអាវុធដើម្បីទប់ជាមួយមេរោគអញ្ចឹងសារជាតិប្រូតេអ៊ីនឈ្មោះត្រីអមនេះហ្នឹងវាជួយឲ្យរាងកាយផលិតអាសារជាតិការពាររាងកាយនឹងកាន់តែច្រើនហើយជួយផលិតខូឡាជែននឹងកាន់តែច្រើនមួយទៀតហៅថាលីស៊ីនបាទលីស៊ីននេះគឺជាសារជាតិមួយជួយឲ្យឆ្អឹងលូតលាស់បានល្អនិងរឹងមាំបាទស្រូបយកកាល់ស្យូមបានច្រើនជួយផលិតសារជាតិប្រព័ន្ធការពារនិងខូឡាជែនឃើញទេបាទលីស៊ីនហ្នឹងបើនិយាយងាយស្ដាប់ថាជួយពលូតឆ្អឹងបាទអ្នកដែលគាត់មានកពស់មិនកពស់អីហ្នឹងឆ្អឹងវាមិនសូវលូតលាស់អីហ្នឹងគេប្រើលីស៊ីនហ្នឹងហើយអញ្ចឹងនៅក្នុងសរាយហ្នឹងវាមានលីស៊ីនហ្នឹងដែលជាប្រូតេអ៊ីនហ្នឹងកាលណាផឹកទៅគឺឆ្អឹងលូតលាស់ឲ្យកាល់ស្យូមស្រូបបានល្អបានច្រើនណាហើយជួយផលិតសារជាតិការពារអញ្ចឹងដែរជួយខូឡាជែនឲ្យដូចឥឡូវអញ្ចឹងដែរបាទអញ្ចឹងនឹងសារជាតិហ្នឹងពីហ្នឹងគឺបើប្រៀបធៀបជាមួយនឹងសាច់គោណាសារជាតិហ្នឹងខ្ពស់ជាងសាច់គោដល់ទៅ4ដងសាច់គោមានសារជាតិអស់ហ្នឹងប៉ុន្តែវាមិនដូចរបស់យើងឯងរបស់យើងវាជារុក្ខជាតិផងហើយវាមានកម្រិតវាខ្ពស់ជាងសាច់គោ4ដងបាទមួយទៀតប្រូតេអ៊ីនឈ្មោះថា Phenylalanine នេះជួយសម្រួលអារម្មណ៍លើកកម្ពស់ការចងចាំបាទតាក់ទងនឹងអារម្មណ៍ stress អារម្មណ៍មិនសូវល្អខ្សោយការចងចាំអីជាដើមលក្ខហ្នឹងបាទពួកមេលីហ្វេនីឡាឡានីនហ្នឹងគឺជួយហើយនៅក្នុងសរាយហ្នឹងណា
អញ្ចឹងបងបងប្អូនប្រើទៅវាសម្រាប់បាននូវអារម្មណ៍ល្អការចងចាំហ្នឹងក៏វាច្បាស់ជាងមុននៅប្រកែជាងមុនបាទប្រើប្រាស់ហ្នឹងវាផ្ដល់ផលប្រយោជន៍អញ្ចឹងណាមួយទៀតតែត្រីតូផែនត្រីតូផែននេះគឺជួយបញ្ជូនសញ្ញាជួយបន្ធូរបញ្ហា stress បាទបន្ធូរបញ្ហា stress នឹងធ្វើឲ្យស្ថិរភាពដល់អារម្មណ៍បាទអ្នកដែលកើត stress អីហ្នឹងអារម្មណ៍មិននឹងណោក្នុងខ្លួនអីហ្នឹងប្រើប្រាស់ទៅហ្នឹងគឺវាជួយកាត់បន្ថយដោយសារវាមានសារជាតិត្រីអូផែនហ្នឹងត្រីតូផែនច្រឡំត្រីតូផែនហ្នឹងហើយបើនិយាយប្រៀបធៀបជាមួយនឹងទឹកដោះគោខ្ពស់ជាងទឹកដោះគោ5ដងបាទខ្ពស់ជាងទឹកដោះគោហ្នឹង5ដងណាបាទអញ្ចឹងនេះគឺជាប្រូតេអ៊ីនសំខាន់សំខាន់ដែលលើកយកមកជំរាបជូនហើយមានប្រូតេអ៊ីនច្រើនទៀតនៅប៉ុន្តែលើកតែ5 8ហ្នឹងទេដើម្បីឲ្យបងបងប្អូនបានដឹងខ្លះឥឡូវចូលទៅដល់សារជាតិរ៉ែហ្នឹង20ប្រភេទបាទឥឡូវយើងមើលរ៉ែគេណាក្នុង spirulina ហ្នឹងវាសម្បូរអញ្ចឹងបងបងប្អូនអារ៉ែក៏ក្នុងហ្នឹងអាប្រូតេអ៊ីនក៏មានក្នុងហ្នឹងអាវីតាមីនក៏មានក្នុងហ្នឹងអញ្ចឹងហើយការប្រើប្រាស់ចង់មិនចង់វាផ្ដល់គ្រប់ទាំងអស់នៅសារជាតិចិញ្ចឹមហើយតើកាលណាមនុស្សបានសារជាតិអស់ហ្នឹងរាងកាយវាធ្វើការបានល្អកោសិកាវាធ្វើការបានល្អយើងជាពីជំងឺហ្នឹងគឺសពបែបយ៉ាងអញ្ចឹងហើយបានមានអ្នកសួរសំណួរថាត្រូវអីខ្លះលោកគ្រូហ្នឹងណាហើយខ្ញុំឆ្លើយទៅវិញថាហ្នឹងត្រូវគ្រប់ទៅមុខហ្នឹងឯងហើយបើយើងថាត្រូវមិនគ្រប់មុខមិនចំគោលការណ៍វាបើវាមានអញ្ចឹងឃើញទេហើយហ្នឹងមុខងារសារជាតិបំពន់មួយមួយហ្នឹងគាត់ឲ្យយើងយកសង្ខេបទេបើលំអិតហ្នឹងវាច្រើនលឹះនឹងទៅទៀតបាទអញ្ចឹងត្រូវគ្រប់មុខឥឡូវយើងមើលសារជាតិរ៉ែ20ប្រភេទរ៉ែទី1គឺរ៉ែកាល់ស្យូមកាល់ស្យូមជាឧបករណ៍ជួយឆ្អឹងឲ្យរឹងមាំធ្មេញឲ្យរឹងមាំបាទកាល់ស្យូមជួយឆ្អឹងនឹងឯងបងបងប្អូនប្អូនដឹងហើយថាកាល់ស្យូមវាជួយអីគឺជួយឆ្អឹងនឹងអញ្ចឹងសួរថាចុះអានៅក្នុងសរាយហ្នឹងមានកាល់ស្យូមឬមានហើយជួយឆ្អឹងឯងជួយបាទវាជួយតាបាទអញ្ចឹងហើយបានសារាយហ្នឹងវាជួយគ្រប់ផ្នែកតិចវាសារជាតិបំពន់វាច្រើនវាមានចំនួនច្រើនអញ្ចឹងវាមានចំនួននៅក្នុងហ្នឹងគឺគ្រប់ផ្នែកទាំងអស់បាទអូប៉ូតាស្យូមប៉ូតាស្យូមរក្សាកម្រិត pH ឲ្យមានតុល្យភាពនៅក្នុងឈាមនិងជាតិទឹកនៅក្នុងរាងកាយកម្រិត pH កម្រិតអាស៊ីតបាទរក្សាកម្រិតអាស៊ីតហ្នឹងឲ្យតុល្យភាពឲ្យល្អនៅក្នុងឈាមកុំឲ្យវាលើសណាកុំឲ្យវាខុសប្រក្រតីហើយជួយរក្សាជាតិទឹកទៀតនៅក្នុងរាងកាយនឹងឲ្យស្មើនឹងប៉ូតាស្យូមសូដ្យូមបាទសូដ្យូមហ្នឹងគឺរក្សាកម្រិតជាតិទឹកខាងក្នុងខ្លួនណាជួយឲ្យសម្ពាធក្នុងខ្លួនដើរបានល្អគេណារ៉ែសូដ្យូមខ្វះសូដ្យូមមិនបានណាត្រូវតែមានគ្រប់គ្រាន់ណាអញ្ចឹងហើយនេះគឺជាអ្វីមួយដែលចង់បញ្ជាក់ជូនបងបងប្អូនបានជ្រាបអញ្ចឹងណាបកកណខ្វះសូដ្យូមហ្នឹងជាតិទឹកក្នុងខ្លួនហ្នឹងរក្សាបានអញ្ចឹងមនុស្សហ្នឹងទៅស្រក់ជាតិទឹកថយគីឡូណាស្បែកស្ងួតអីជាដើមឡាក់អញ្ចឹងទៅបាទព្រោះទឹកវាអត់នៅក្នុងខ្លួនបានយូរដល់អញ្ចឹងវាមិនធ្លោះមិនថ្លាមិនរលោងរលាន់អីគេទេសាច់ដុំហ្នឹងវាធ្វើការលែងបានល្អដោយសារខ្វះជាតិទឹកនោះអញ្ចឹងយើងត្រូវការរ៉ែណាត្រូវការរ៉ែទាំងអស់ហ្នឹងដើម្បីធ្វើយ៉ាងណាឲ្យវាតុល្យភាពនេះចាំបញ្ជាក់ជូនបងបងប្អូនបានជ្រាបអញ្ចឹងនៅក្នុងហ្នឹងគឺមានមកកំ pl េនឹងឯងរ៉ែម៉ាញ៉េស្យូម
បាទម៉ាញ៉េស្យូមជួយធ្វើឲ្យសរសៃប្រសាទសម្រាកឃើញទេអារម្មណ៍ស្ងប់អញ្ចឹងអ្នក stress អ្នកអីហ្នឹងត្រូវហើយអ្នកអារម្មណ៍ឆេវឆាវអារម្មណ៍ stress បាទអារម្មណ៍ហ្នឹងវាសកម្មជ្រុលអីហ្នឹងគឺថាអត់ខុសទេបងបងប្អូនប្រើសរសៃហ្នឹងទៅវាមានម៉ាញ៉េស្យូមក្នុងហ្នឹងបាទដោយស្វ័យប្រវត្តិហើយណាបាទអញ្ចឹងជួយឲ្យសរសៃប្រសាទហ្នឹងសម្រាកកុំឲ្យសរសៃប្រសាទហ្នឹងកម្រើករហូតបើកម្រើករហូតមនុស្សនឹងគិតរហូត stress រហូតហើយបើដេកនឹងយកសពរហូតព្រោះសរសៃប្រសាទវាកម្រើកឃើញទេដល់យើងប្រើទៅវាជួយឲ្យសរសៃប្រសាទអស់នឹងសម្រាកឃើញទេអរ៉ែទី5រ៉ែ phosphor យ៉ាងថា phosphorus បាទ phosphorus ណារ៉ែទី5នេះគឺជារ៉ែ phosphor ហ្នឹងគឺស្តៀងកាល់ស្យូមនឹងឯងជួយឲ្យឆ្អឹងធ្មេញរឹងមាំនិងលូតលាស់បានល្អបាទឆ្អឹងធ្មេញហ្នឹងធ្វើម៉េចឲ្យរឹងមាំឲ្យវាលូតបានល្អគេនេះគ្រប់គ្រងការចម្លងហ្សែននិងសំយោគកោសិកាបាទកុំឲ្យហ្សែនហ្នឹងវាប្រែប្រួលបាទអញ្ចឹងហ្នឹងវាពឹងផ្អែកទៅលើរ៉ែ phosphor ហ្នឹងឯងទាំងអស់ហ្នឹងណាខាង spirulina maca ហ្នឹងដោយសារវាផលិតចេញពី spirulina កម្រិតលេខ1របស់ជប៉ុនមានផ្ទុករ៉ែ phosphor ហ្នឹងរួចជាស្រេចណាអូរ៉ែទី6រ៉ែជាតិដែកដែលយើងហៅថា iron ហើយជាតិដែកនេះសំខាន់ណាស់បាទជាតិដែកនេះជួយផ្គត់ផ្គង់អុកស៊ីហ្សែនទៅកាន់កោសិកាផលិតគ្រាប់ឈាមក្រហមសម្រាប់អ្នកស្លេកស្លាំងបាទអ្នកស្លេកអ្នកស្លាំងអីហ្នឹងគឺត្រូវហើយហើយជាតិដែកនេះជាតិដែកអាហារណាអញ្ចឹងហើយអ្នកដែលខ្វះជាតិដែកអ្នកស្លេកអ្នកស្លាំងអីហ្នឹងគឺថាអត់ខុសទេណាអត់ខុសទេបងបងប្អូនប្រើហ្នឹងគឺថាទទួលលទ្ធផលដោយស្វ័យប្រវត្តិបាទពូមានជាតិដែកហើយជាតិដែកនេះខ្លាំងជាងជាតិដែកផ្នែកខាងអសុទ្ធទៀតព្រោះជាតិដែកផ្នែកខាងអសុទ្ធវាសំយោគហើយដល់នេះជាអាហារអញ្ចឹងកោសិកាស្រូបចូលបានល្អជួយសុខភាពនឹងបានលឿនបាទបើប្រៀបធៀបជាមួយស្លឹកស្ពៃខៀវមានជាតិដែកលោហិតទៅដល់56ដងខ្ពស់ជាងណាពពួកស្លឹកស្ពៃនឹងទៅទៀតបាទសម្បូរជាតិដែកសារាយ spirulina maca សម្បូរណាអញ្ចឹងហើយអ្នកដែលខ្វះជាតិដែកបាទប្រើប្រាស់គឺអត់ខុសទេលឿនណាប្រើទៅសាច់ឈាមភ្លឺថ្លាក្រហមម្លងម្លន់បាទនឹងបញ្យលជូនបងប្អូនបានជ្រាបរ៉ែទី7រ៉ែ copper ណា copper នេះបើខ្មែរយើងក៏បកថាស្ពាន់អញ្ចឹងណាតែអានេះជាសារជាតិបំប៉នមានរ៉ែយើងនេះទេរ៉ែសារជាតិបំប៉នបាទរ៉ែ copper នេះគឺថាជួយជំរុញបង្កើនមុខងារប្រព័ន្ធការពារបាទជួយជំរុញបង្កើនមុខងារប្រព័ន្ធការពារកុំឲ្យឈាមរាវពេកនិងមុខងារបេះដូងបានល្អបាទជួយកុំឲ្យឈាមរាវពេកណាព្រោះថាឈាមរាវពេកហ្នឹងវារបួសវាស្នាមហ្នឹងពិបាកជាពិសេសត្រូវការវះកាត់អីក៏ពិបាកណាព្រោះឈាមរាវណាអញ្ចឹងវាជួយឲ្យតុល្យភាពឈាមជាតិ copper ហ្នឹងហើយកំពស់ប្រព័ន្ធការពារហើយជួយឲ្យបេះដូងដើរត្រឹមត្រូវរ៉ែមួយទៀតហៅថារ៉ែម៉ង់កាណេសរ៉ែម៉ង់កាណេសនេះគឺជារ៉ែដែលជួយជំរុញបង្កើនមុខងាររបស់លំពេងឃើញទេអញ្ចឹងអ្នកដែលមានបញ្ហាលំពេងដូចជាចេកបញ្ចេញអង់ស៊ីមរំលាយអាហារមិនបានល្អឬក៏បញ្ចេញអរម៉ូនអង់ស៊ូលីនមិនបានល្អកើតទៅជាជំងឺទឹកនោមផ្អែមណារ៉ែម៉ង់កាណេសនឹងជួយដោយស្វ័យប្រវត្តិហើយបាទជួយដោយស្វ័យប្រវត្តិហើយអញ្ចឹងហើយបានថា
ការប្រើប្រាស់ spirulina maca ហ្នឹងគឺថាដូចជួយដល់ជំងឺទឹកនោមផ្អែមអញ្ចឹងជួយមុខងារលំពេងណាឲ្យវាចេញអង់ស៊ីមឲ្យវាចេញអរម៉ូនអីបានល្អហ្នឹងណាមិនខុសរីប្រើប្រាស់រ៉ែមួយទៀតហៅថារ៉ែកូបាល់បាទកូបាល់នេះគឺជាប្រភេទរ៉ែជាសារធាតុកណ្ដាលរបស់វីតាមីន C មានសារៈសំខាន់ក្នុងការបង្កើនក្រដាស់ឈាមក្រហមបាទកូបាល់ហ្នឹងច្រើនតែនៅក្នុងវីតាមីន C ហ្នឹងបាទអូវីតាមីន B12 ច្រឡំវីតាមីន C វីតាមីន B12 ណែអញ្ចឹងជួយឲ្យគាត់ឈាមក្រហមដើរបានល្អហ្នឹងអត់ខុសរីកូបាល់ហ្នឹងណារ៉ែមួយទៀតហៅថារ៉ែ Zinc ខ្មែរយើងថាសង្កសីនេះជួយឲ្យរបួសឆាប់ជាហ្នឹងបាទអ្នកដែលចង់បានរបួសស្នាមឲ្យឆាប់ជាការលូតលាស់សាច់ហ្នឹងឲ្យដុះល្អលឿនឡើងវិញដូចជាអ្នកមានរបួសអ្នកទើបឆ្លងទន្លេអីស្អីត្រូវការពួកអស់ហ្នឹងហើយអញ្ចឹងយើងមានរួចស្រេចហើយនៅក្នុង spirulina maca ហ្នឹងគឺថា zinc ហ្នឹងគឺថាមានរួចស្រេចសង្កសីហ្នឹងអញ្ចឹងប្រើប្រាស់អត់ខុសទេប្រើប្រាស់បាទអ្នកអាលៀកអីហ្នឹងអ្នកលបោះអ្នកអាលៀកអ្នកបាក់បែកក្រមក្នុងសតតែត្រូវការប្រើអស់ហ្នឹងហើយព្រោះវាមាន zinc នៅក្នុងហ្នឹងមានសង្កសីអូរ៉ែទី11គឺរ៉ែ iodine iodine នេះជាប្រភេទរ៉ែមួយទៀតដែលមានសារៈសំខាន់ក្នុងការផលិតអរម៉ូនដោយកពីងទីរ៉ូអ៊ីតបាទកពីងទីរ៉ូអ៊ីតនៅកយើងនៅពងកបាទអាហ្នឹងហៅកពីងទីរ៉ូអ៊ីតហើយហើយកពីងហ្នឹងវាមានតួនាទីក្នុងការផលិតអរម៉ូនប៉ុន្តែពេលខ្លះកពីងហ្នឹងវាដំណើរការមិនល្អទេអញ្ចឹងយើងមានអា iodine ហ្នឹងអា iodine ហ្នឹងជួយដោយជួយកពីងទីរ៉ូអ៊ីតហ្នឹងឲ្យដើរល្អបាទយ៉ាថៃរ៉យណាថៃរ៉យហ្នឹងកពីងទីរ៉ូអ៊ីតរ៉ែមួយទៀតគឺរ៉ែស៊ីលីនៀមស៊ីលីនៀមរ៉ែទី12នេះគឺផ្ទុកទៅដោយសារធាតុប្រឆាំងមហារីកឃើញទេបណ្ដេញជាតិពុលជួយការពារភ្នាសជាតិកាកុំឲ្យខូចបាទនឹងរ៉ែស៊ីលីនៀមស៊ីលីនៀមហ្នឹងសារធាតុហ្នឹងប្រឆាំងមហារីកណាអញ្ចឹងអ្នកដែលមានកោសិកាមហារីកអីល្មមល្មមហ្នឹងដាក់ទៅជាមកវិញលើកលែងទៅវិញធ្ងន់អាហ្នឹងមិនដឹងថាម៉េចទេប៉ុន្តែបើក្នុងករណីកោសិកាយើងម្នាក់ដែលប្រុងវិវត្តទៅមហារីកហ្នឹងបានរ៉ែស៊ីលីនៀមហ្នឹងជួយកែប្រែអញ្ចឹងហើយការផឹក spirulina maca នេះវាជួយដោយស្វ័យប្រវត្តិការពារកុំឲ្យយើងកើតជំងឺសាច់ដុំជំងឺមហារីកហ្នឹងយើងទទួលបានលទ្ធផលដោយមិនដឹងខ្លួនណាព្រោះយើងដឹងក៏ដោយមិនដឹងក៏ដោយអារ៉ែអស់ហ្នឹងវាធ្វើការឲ្យយើងហើយបាទវាធ្វើការឲ្យយើងដោយស្វ័យប្រវត្តិនៅពេលដែលយើងបានប្រើប៉ុន្តែវាគ្រាន់តែថាពេលដែលយើងមិនដឹងយើងថាអត់បានផលអីចឹងតែពិតមិនមែនមិនបានផលទេណាបើយើងវាមិនដឹងផលហ្នឹងវាឲ្យដោយស្វ័យប្រវត្តិគាត់ថាផលហ្នឹងវាមិនទាន់ទៅធ្ងន់ហើយវាលក្ខកំបាំងតាមរយៈដែលយើងមិនមានចំណេះអានវាដឹងវានោះដល់ចឹងយើងចេះតែលន់មាត់ថាមិនបានផលវាបានផលបាទព្រោះទាំងអស់នេះសុទ្ធតែអ្នកវិទ្យាសាស្ត្រគេរកឃើញមកណាបងបងប្អូនមិនយើងចេះតែថាទេសិតតែបែបវិទ្យាសាស្ត្រដែលគេសិក្សាស្រាវជ្រាវមិនយើងថាតាមចំណាំតាមតគ្នាអីតិចតួចមិនអញ្ចឹងទេអានេះវិទ្យាសាស្ត្រណាបងបាទអញ្ចឹងហើយបានថាស៊ីលីនៀមនេះល្អណាស់បងបងប្អូនហើយនៅក្នុង spirulina maca ហ្នឹងវាមានរួចស្រេចអញ្ចឹងបើបានប្រើហ្នឹងការពារជំងឺធ្ងន់ធ្ងរនឹងរួចស្រេចយល់ទេបាទអ្នកជំងឺអេតជំងឺអីហ្នឹងត្រូវប្រើអាហ្នឹងអ្នកជំងឺមហារីកអីទៅប្រើអាហ្នឹងបាទផ្ទ
ຕົកទៅដោយសេលេនៀមហ្នឹងគឺຕົកទៅដោយសារជាតិប្រឆាំងមហារីកបណ្ដេញជាតិពុលជួយការពារភ្នាសជាលិកាកំឲ្យខូចខាតឃើញទេអែអាជំងឺចឹងចឹងវាខូចអាភ្នាសជាលិកាណាខូចអាភ្នាសជាលិកាដូច្នេះហើយបានយើងត្រូវការប្រើហ្នឹងដើម្បីជួសជុលការពារវាឡើងវិញរ៉ែមួយរ៉ែបូរុងបូរុនណារ៉ែបូរុនបរិនេះមានសារៈសំខាន់ក្នុងការសំយោគឆ្អឹងនិងពង្រឹងឆ្អឹងឲ្យរឹងមាំអានឹងស្តៀងនឹងផូស្វ័រដែររ៉ែនឹងដូចកាល់ស្យូមដែរណាអូរ៉ែមួយទៀតរ៉ែប្រូមីនប្រូមីននេះជួយមុខងារគួរក្បាលនិងមុខងារថ្លើមឃើញទេបាទប្រូមីននេះជួយមុខងារគួរក្បាលមុខងារថ្លើមបាទអញ្ចឹងហើយប្រើប្រាស់ទៅបានប្រយោជន៍ផ្នែកគួរក្បាលបានប្រយោជន៍ផ្នែកថ្លើមហ្នឹងរ៉ែទី15គឺម៉ូលីដេណឹមរ៉ែម៉ូលីដេណឹមនេះគឺរ៉ែជួយឲ្យធ្មេញរឹងមាំជាពិសេសផ្នែកធ្មេញស្ពោសខាងក្រៅបាទអាធ្មេញវាមានខាងក្នុងខាងក្រៅអញ្ចឹងអាស្ទាប់ខាងក្រៅហ្នឹងអាម៉ូលីដេណឹមជួយឲ្យហ្នឹងវារឹងមាំណាហ្នឹងតែសំខាន់ជាងគេព្រោះការពុកធ្មេញវាបែកអាហ្នឹងវាសឹកអាហ្នឹងបាទសឹកអាហ្នឹងខូចអាហ្នឹងយូរយូរទៅវាដល់សរសៃខ្ចីខាងក្នុងនោះដែលនាំមកឈឺអញ្ចឹងហើយបើយើងមានរ៉ែអស់នឹងម៉ូលីដេណឹមនឹងជួយអានឹងគឺវាកម្រពុកវាក៏ពុកថ្មិញបាទនឹងបច្ចៈជូនបងបងប្អូនបានជ្រាបបាទរ៉ែទី16រ៉ែហ្វ្លរអូរីនបាទហ្វ្លរអូរីននេះការពារថ្មិញពុកបាទពង្រឹងថ្មិញនិងឆ្អឹងឲ្យរឹងមាំឃើញទេអាហ្វ្លរអូរីនហ្វ្លររ៉ៃនោះបងបងប្អូនដឹងណាបាទនេះជាសារជាតិបំពន់មិនមែនយើងគ្រាន់តែដុសនៅថ្មិញនោះទេគឺវាជួយនៅផ្នែកខាងក្នុងរ៉ែមួយទៀតហៅថារ៉ែស៊ីលីកុនស៊ីលីកុននេះគឺជាជួយឲ្យភ្នាសជាលិកាទន់ឲ្យស្វិតមិនងាយរហែកឃើញទេបាទជួយឲ្យភ្នាសជាលិកាទន់ឲ្យស្វិតមិនងាយរហែកនឹងប្រយោជន៍វាចឹងរ៉ែមួយទៀតរ៉ែក្រូមៀមក្រូមៀមសំខាន់ណាស់ណាក្រូមៀមហើយនឹងពពួកម៉ង់កណេះស្រៀងគ្នាបាទរ៉ែពីរហ្នឹងរ៉ែពីរហ្នឹងគឺជួយគ្រប់គ្រងមុខងារលំពេងរក្សាស្ករក្នុងឈាមឲ្យមានកម្រិតល្អឃើញទេអញ្ចឹងហើយវាត្រូវជាមួយនឹងអ្នកដែលកើតទឹកដូងផ្អែមហ្នឹងទៀតហើយអញ្ចឹងហើយបានសំណួរសួរថាអាស្ពីរូលីណាម៉ាកាហ្នឹងត្រូវទេអ្នកកើតទឹកដូងផ្អែមចម្លើយថាត្រូវតែហ្នឹងត្រូវតែមានខុសអីវាព្រោះមានរ៉ែអស់ហ្នឹងជួយឃើញទេអ្នកកើតទឹកដូងផ្អែមហ្នឹងគឺបើមិនបានប្រើហ្នឹងគឺថាវាស្ដាយណាស់ពីព្រោះយើងមិនមានសារជាតិអីល្អនៅក្នុងអាហាររបស់យើងឲ្យបានច្រើនព្រោះទឹកដូងផ្អែមយើងដឹងហើយកើតទឹកដូងផ្អែមវានាំឲ្យខ្វះសារជាតិបំពន់ទៀតព្រោះយើងមិនអាចទទួលទានអ្វីបានច្រើនទេបើឡើងស្ករដែលយើងហូបច្រើនវាដោយស្ករទៅជាមួយអាសារជាតិបំពន់មិនសូវមានទៀតច្រើនតែស្ករទៅហើយស្ករទៅវាធ្វើទុកអញ្ចឹងទៅតមណាដល់តមវាខ្វះសារជាតិបំពន់នឹងទៀតឃើញវាធ្ងន់ធ្ងរអញ្ចឹងដល់ខ្វះសារជាតិបំពន់ដូចជារ៉ែអស់ហ្នឹងអញ្ចឹងធ្វើឲ្យមុខងារលំពេងខ្សោយមុខងារសំយោគប្រព័ន្ធរាងកាយទាំងមូលនឹងធ្លាក់ចុះបាទធ្វើឲ្យរាងកាយហ្នឹងដើរមិនប្រក្រតីទៅថ្ងៃអនាគតនៅពេលដែលយើងប្រើកើតយូរទៅនោះឲ្យមិនបានដោះស្រាយឲ្យចំគោលដៅណាអញ្ចឹងហើយបងបងប្អូនប្អូនដែលបានប្រើហ្នឹងគឺអត់ខុសទេជាមួយនឹងផលិតផលអស់ហ្នឹងរ៉ែមួយទៀតរ៉ែស៊ុលហ្វារ៉ែស៊ុលហ្វាមានសារជាតិប្រឆាំងមហារីកប្រឆាំងបាក់តេរី
និងបញ្ចុះជាតិស្ករជួយបណ្ដេញជាតិពុលនិងរ៉ៃសូលហ្វាហ្នឹងចឹងណាបាទសូលហ្វាហ្នឹងមានតួនាទីចឹងប្រឆាំងបាក់តេរីប្រឆាំងមហារីកបាទជួយឲ្យស្ករហ្នឹងថយស្ករហ្នឹងចុះរ៉ែហ្នឹងគឺល្អណាបងបងប្អូនណារ៉ែមួយទៀតហៅថារ៉ែឃ្លូរីនរ៉ែទី20ក្លូរីននេះជំរុញបង្កើនការស្រូបចូលប្រូតេអ៊ីនវីតាមីន B12 និងជាតិដែកជួយឲ្យតុល្យភាពអាស៊ីតក្រពះឃើញទេក្រពះក៏ត្រូវអាលំពេងក៏ត្រូវអាខ្សោយក្របឈាមក្រហមក៏ត្រូវបាទខ្វះជាតិដែកក៏ត្រូវរ៉ែទាំងអស់សិនតែជំនួយគ្នាទៅវិញទៅមកបាទទៅវិញទៅមកអញ្ចឹងនេះគឺជាមុខងាររបស់រ៉ែណាបងបងប្អូនរ៉ែទី20ណាបាទអញ្ចឹងនឹងសង្ខេបមុខងារនឹងតាំងពីរ៉ែតាំងពីសារជាតិបំពន់ដំបូងគេមកនេះគឺអាល់កាឡាញនេះរហូតមកដល់រ៉ែទី20នេះបងបងប្អូនអូនឃើញហើយថាតម្លៃនៃសារជាតិបំពន់របស់វាច្រើនហើយមុខងាររបស់សារជាតិបំពន់ហ្នឹងគឺថាធ្វើការដោយស្វ័យប្រវត្តិដោយស្វ័យប្រវត្តិណាទោះយ៉ាងចង់បានក៏ដោយមិនចង់បានក៏ដោយគឺថាវាជួយមកកំភ្លេនឹងតែម្ដងបាទនេះហើយជាផលប្រយោជន៍ដ៏សំខាន់របស់ផលិតផលបាទបើបងបងប្អូនប្អូនមិនបានស្ដាប់មិនបានយល់ទេវាធ្វើឲ្យយើងវាខាតប្រយោជន៍ជាពិសេសសុខភាពផងបាទវាទៅជាមានបញ្ហាសុខភាពណាហើយរបស់ដែលជួយសុខភាពហ្នឹងបានយ៉ាងងាយស្រួលបំផុតតែយើងវាអត់ដឹងណាបាទឥឡូវនេះខ្ញុំបាទសូមចូលទៅបន្តទៀតនៅចំណុចពិសេសទី2បាទយើងមិញហ្នឹងចំណុចពិសេសទី1ឥឡូវចូលដល់ចំណុចពិសេសទី2ចំណុចពិសេសទី2ហ្នឹងគឺជាថែទាំសុខភាពផងនិងជួយឲ្យជាសះស្បើយពីជំងឺផងណាបានន័យថាអាថែទាំក៏បានអាព្យាបាលក៏បានវានៅចំកោនជាមួយគ្នាបាទឥឡូវបងបងប្អូនអាចអញ្ជើញមើលជាមួយខ្ញុំបាទណាន ៅក្នុងនឹងវាមានសារជាតិបំពន់ល្អល្អដែលលើកយកមកជំរាបជូនបាទយើងមើលណាចំណុចពិសេសទី2ថែទាំសុខភាពនិងជួយជាសះស្បើយបាទនៅក្នុង Spirulina Maca ហ្នឹងដែលវាផ្ទុកទៅដោយ Spirulina កម្រិតលេខ1របស់ជប៉ុនហ្នឹងគឺថាមានសារជាតិដែកអាជាតិដែកសារជាតិ beta carotene 25ដងលើសការ៉ុតខ្ពស់ជាងការ៉ុតបាទការ៉ុតមាន beta carotene ដែរប៉ុន្តែ beta carotene របស់ Spirulina Maca នេះវាលើសពីការ៉ុតដល់ទៅ25ដងឃើញទេបាទនឹងចង់បញ្ជាក់ជូនអញ្ចឹងណាបាទហើយមិនមែនគ្រាន់តែមានសារជាតិអស់ហ្នឹងទេ beta carotene ទេមានសារជាតិ xanthophyll បាទ xanthophyll ហើយ xanthophyll មានតែនៅក្នុងរុក្ខជាតិបៃតងទេមិនមានបាទអានឹង xanthophyll ហ្នឹងមុខងាររបស់វាទាំងអស់ហ្នឹងនេះបញ្ជាក់នៅក្នុងរង្វង់ហ្នឹងអូមានសារជាតិមួយទៀតគេហៅថា picocyanin picocyanin នេះមានតែនៅក្នុងសរាយបៃតងទៀតក្រៅពីហ្នឹងរុក្ខជាតិបៃតងធម្មតាអត់មានទេមាននៅក្នុងសារាយ spirulina ហ្នឹងបើមានអញ្ចឹងសារជាតិទាំង3នេះទាំង3ទាំង beta carotene ទាំង xanthophyll ទាំង picocyanin ហើយជាពិសេសអាខាងលើហ្នឹងហ្មងអា beta carotene ហ្នឹងហ្មងមុខងារវាហ្នឹងគឺជួយយ៉ាងម៉េចជួយទប់ស្កាត់ការលូតលាស់ខុសប្រក្រតីរបស់កោសិកាណែឃើញទេ
បាទទប់ស្កាត់ការលូតលាស់ខុសប្រក្រតីរបស់កោសិកាកោសិកាវាលូតលាស់ខុសប្រក្រតីហ្នឹងមានន័យថាម៉េចមានន័យថាជំងឺសាច់ដុះជំងឺសាច់ដុះព្រោះកោសិការបស់យើងវាត្រូវលូតលាស់ធម្មតាដំណើរការធម្មជាតិរបស់វាវាបង្កើតកូនបង្កើតចៅកោសិកាចាស់បង្កើតកោសិកាថ្មីមួយបង្កើតមួយឬក៏មួយបង្កើតទៅពីរដល់ពេលអាកោសិកាវាលូតលាស់មានន័យថាការបង្កើតកោសិកាថ្មីថ្មីហ្នឹងវាមិនមែនមួយទៅពីរទេមួយទៅ3មួយទៅ5មួយទៅ6 7ចឹងទៅបាទហើយវាបង្កើតកោសិកាថ្មីហើយអាចាស់ហ្នឹងអត់ងាប់ទេណែអត់ងាប់ទេណែហើយអាថ្មីវាកើតមកទៀតវាបង្កើតអាកោសិកាថ្មីមួយទៀតណាបង្កើតមិនមែន1ទៅ1ទេ1ទៅ4 1ទៅ5ណាលូតលឿនចឹងហ្មងណាខុសប្រក្រតីចឹងហ្មងបំបែកខ្លួនទៅច្រើនណាដល់ចឹងអាចាស់នឹងអត់ងាប់ទៀតឃើញទេអញ្ចឹងអាចាស់អត់ងាប់អាកោសិកាដែលវាត្រូវបានបង្កើតឡើងវាត្រូវបង្កើតកោសិកាថ្មីហ្នឹងហើយវាคลายកោសិកាចាស់អត់ងាប់ទៀតអញ្ចឹងដល់យូរយូរទៅពូនផ្ដុំសុទ្ធតែជាបណ្ដុំកោសិកាដែលគេហៅថាសាច់ដុះឬហៅថាគិសបាទឬហៅថាគិសហៅថាសាច់ដុះឃើញទេហើយជាតិពិតវាមិនត្រូវលូតលាស់លឿនខុសប្រក្រតីអញ្ចឹងទេវាមានដំណើររបស់វាមួយទៅ2មួយទៅ2អញ្ចឹងទៅបាទឬក៏មួយទៅមួយអញ្ចឹងទៅកោសិកាវាលូតនឹងហើយអាចាស់នឹងងាប់ទៅអាថ្មីនឹងបន្ទាប់ពីកបកើតគេហើយងាប់ទៅវាអត់មានខុសពីមនុស្សយើងទេដូចយើងម្ដាយយើងទេឪពុកម្ដាយយើងបកើតយើងមកហើយគាត់ចាស់ចាស់ទៅស្លាប់ហើយយើងនឹងក៏คลายទៅជាមនុស្សចាស់ហើយបកើតកូនបកើតចៅមកទៀតក៏ស្លាប់ទៅទៀតទៅបាទកូនចៅយើងនោះណាគាត់បកើតកូនបកើតកាក់ចៅរបស់គាត់តទៀតទៅណាស់ឯគាត់នឹងខ្លាយជាមនុស្សចាស់ក៏ស្លាប់ទៀតទៅឈឺស្លាប់ទៀតទៅណាចំណែកកោសិកាវាអត់ទៅអញ្ចឹងទេណាអាកោសិកាចាស់វាអត់ស្លាប់ណាហើយអាថ្មីដែលបង្កើតហ្នឹងមិនមែនបង្កើតតែ1 2ណាបង្កើត1ទៅ5អីទៅ1ទៅ6ទៅ7អីទៅណាវាលឿនខុសប្រក្រតីអញ្ចឹងលូតលាស់ខុសប្រក្រតីអញ្ចឹងអញ្ចឹងអាហ្នឹងហើយដែលជាមូលហេតុណានៃការកើតសាច់ដុះហ្នឹងគេហៅថាកោសិកាលូតលាស់ខុសប្រក្រតីហ្នឹងហើយសំណួរសួរថាចុះមិនបានកោសិកាវាប្រព្រឹត្តទៅខុសប្រក្រតីបែបហ្នឹងមូលហេតុត្រង់ថាវាមានមូលហេតុច្រើនយ៉ាងក៏ប៉ុន្តែមូលហេតុមួយនៅក្នុងចំណោមមូលហេតុអស់ហ្នឹងមកពីកោសិកាអស់ហ្នឹងវាខ្វះសារជាតិហ៎វាខ្វះសារជាតិបំពន់ល្អល្អបែបលក្ខណៈរុក្ខជាតិបៃតងអញ្ចឹងហ៎ដែលមាននៅក្នុងនោះដូចជាបេតាការ៉ូតែនដូចជាសិនតូវីលដូចជាភីកូស៊ីយ៉ានីនជាដើមឡាក់មិនមែនតែប៉ុណ្ណឹងទេសារជាតិល្អល្អជាច្រើនទៀតបែបលក្ខណៈរុក្ខជាតិបៃតងហើយយើងមានបានឲ្យណាយើងមិនបានផ្ដល់សារជាតិអស់ហ្នឹងទៅឲ្យរាងកាយយើងថែមទាំងរាងកាយយើងហ្នឹងវាខ្វះអុកស៊ីសែនវាប្រឈមជាមួយនឹងជាតិវិទ្យុសកម្មវាប្រឈមជាមួយនឹងជាតិគីមីប្រឈមជាមួយនឹងការកើនអាស៊ីតនៅក្នុងខ្លួនណាអញ្ចឹងសរុបរួមទៅធ្វើឲ្យកោសិកាហ្នឹង error កោសិកាហ្នឹងវាទៅជាវង្វេងវាទៅវាលែងគ្រប់លក្ខខណ្ឌធម្មជាតិណាបាទអានឹងចឹងកោសិកាក្នុងខ្លួនយើងហ្នឹងកន្លែងណាដែលវាទទួលរងខ្លាំងពេកវាលែងគ្រប់វាទៅប្រែប្រួលលឿនលូតលាស់ខុសប្រក្រតីរាងកើតទៅជាសាច់ដុះកើតគិសកើតមហារីកណាវាសុទ្ធតែមានមូលហេតុរបស់វាតែមិនមែនយើងខ្មែរយើងនិយាយថាសុកសុកវាកើតទេ
ណាវាសិតតែមានមូលហេតុហើយជួនកាលយើងកើតជំងឺរលាកដល់រលាកយូរយូរនាំឲ្យកោសិកាកន្លែងរលាកហ្នឹងវាវត្តទៅកោសិកាមហារីកឯជាដើមឡាក់អាហ្នឹងមកពីអីមកពីយើងខ្វះសារធាតុអស់ហ្នឹងភាគធំណា100ហ្នឹងវាអាចចូល60-70%ណាដែលយើងខ្វះហ្នឹងដែលនាំឲ្យកើតនោះដូច្នេះយើងត្រូវបំពេញសារធាតុអស់ហ្នឹងហើយបំពេញនៅណាអ្នកសារាយស្ពីរូលីណាម៉ាកាហ្នឹងមានមកកំភ្លេអស់ហើយអញ្ចឹងហើយបានតែអ្នកបានប្រើហ្នឹងគឺថាមហាល្អណាស់មហាសំណាងណាស់មិនគួរបដ ாய் ខ្លួនឲ្យខ្វះខាតបែបនេះទេណាបងបងប្អូនប្អូនគួរតែធ្វើម៉េចឲ្យមានសារជាតិអស់ហ្នឹងនៅក្នុងខ្លួនណាបាទហ្នឹងផ្ដាំខ្ញើហ្នឹងចំណុចហ្នឹងចង់ពន្យល់ជូនឲ្យបានជ្រាបអញ្ចឹងឲ្យដូចជាសាច់ដុះនៅក្នុងខួរក្បាលសាច់ដុះនៅក្នុងសន្ទង់នៅនឹងស្បូនជាដើមឡាក់អាហ្នឹងសុទ្ធតែកើតចេញពីរឿងហេតុអស់ហ្នឹងទៅអស់បាទហើយរឿងហេតុអស់ហ្នឹងយើងការពារបានតែនៅពេលដែលយើងយល់ណាប៉ណ្ណមកពីយើងវាអត់យល់អញ្ចឹងក៏មិនបានការពារទុកបណ្ដោយឲ្យកើតអ្នកខ្លះគ្រោះថ្នាក់ដល់ជីវិតណាដោយសារជំងឺអស់ហ្នឹងណាអញ្ចឹងនេះជារឿងមួយដែលបងប្អូនប្រពន្ធគួរតែយល់ហើយគួរតែផ្សព្វផ្សាយតតគ្នាណាបាទនឹងចំណុចពិសេសទី2ហ្នឹងគឺត្រង់ហ្នឹងឥឡូវយើងមើលព័ត៌មានជាច្រើនទៀត Spirulina គឺជាស្ដេចនៃ Beta Carotene ឃើញទេ Spirulina ហ្នឹងជា King of Beta Carotene ឃើញទេបាននេះថាអា Spirulina សម្បូរណាស់ Beta Carotene ហ្នឹងណាសម្បូរខ្លាំងហ่ะអញ្ចឹងហើយបានយើងត្រូវទទួលទានឲ្យបានល្អឲ្យបានច្រើនបំផុតដើម្បីធ្វើយ៉ាងណាឲ្យរាងកាយយើងសម្បូរអា Beta Carotene ហ្នឹងមានការស្រាវជ្រាវមួយនៅក្នុងវិទ្យាស្ថានបច្ចេកវិទ្យា Massachusetts ណាបានរកឃើញថា Beta Carotene ផ្ដល់ផលប្រយោជន៍ដល់អ្នកជំងឺដែលរងគ្រោះពីជំងឺមហារីកបង្កឡើងដោយជក់មរីដូចជាមហារីកសួតមហារីកបំពង់កមហារីកបំពង់អាហារមហារីកប្រូស្តាតនិងមហារីកស្បូននៅខណៈនេះឯង Spirulina គឺជាស្ដេចនៃប្រភព Beta Carotene ឃើញទេបាទគេរកឃើញគេពិសោធន៍ទៅនៅ Massachusetts ហ្នឹងនៅសហរដ្ឋអាមេរិកហ្នឹងបាទជាស្ថានហ្នឹងគេពិសោធន៍ឃើញថា Beta Carotene ហ្នឹងផ្ដល់ផលប្រយោជន៍ទៅឲ្យអ្នកជំងឺមហារីកហ្នឹងណាមហារីកដែលគេពិសោធន៍មកមានមហារីកសួតមហារីកបំពង់កមហារីកបំពង់អាហារមហារីកប្រូស្តាតមហារីកស្បូនអីហ្នឹងគឺកាលណាគេប្រើ Beta Carotene ចាក់ចូលទៅវាធ្វើឲ្យមហារីកថមថយបាទមហារីកហ្នឹងបើថាស្រាលវាជាមកវិញណាអាហ្នឹងអញ្ចឹងគេប្រសោតណាហើយដល់ពេលអសរាយនេះបាទអសរាយនេះវាជាអាហារហើយវាសម្បូរទៅដោយ Beta Carotene ហ្នឹងខ្លាំងបំផុតអញ្ចឹងកាលណាយើងបានប្រើប្រាស់អសរាយហ្នឹងគឺប្រៀបបានដូចជាយើងជួយទប់ស្កាត់នៅមហារីកអស់នឹងអញ្ចឹងឬក៏ថាបើមហារីកនឹងវាលក្ខណៈកម្រិតស្រាលល្មមល្មមទេដាក់ទៅជួយឲ្យស្រួលឡើងវិញជួយឲ្យជាឡើងវិញលើកលែងវាធ្ងន់ធ្ងរអានឹងមិនដឹងទេព្រោះវាហួសពេលហើយបាទយើងទុកឲ្យហួសពេលអានឹងវាជាទូទៅហើយទោះបីប៉កែប៉ុណ្ណាក៏ជួយមិនបានដែរតែនេះយើងនិយាយកម្រិតស្រាលអញ្ចឹងណាតែគេទៅសោតមកណាបាទអញ្ចឹងបងបងប្អូនប្អូនដែលមិនទាន់កើតអីនឹងគួរណាបាទគួរណាស់ប្រើណាដោយសារវាមាន Beta Carotene ច្រើនហើយយើងមិនប្រើយើងគួរឲ្យស្ដាយយើងទុកឲ្យឈឺបាទមិនគួរទុកឲ្យឈឺសោះម្នាក់ហ្នឹងអាចការពារថែទាំសុខភាពខ្លួនឯងហ្នឹងបានយ៉ាងងាយស្រួល
ណាប៉ុន្តែបែរទៅជាបដោយឲ្យឈឺណាវាគួរស្ដាយទៅនឹងបាទគួរស្ដាយអញ្ចឹងហើយបានបងបងប្អូនប្អូនទាំងអស់ហ្នឹងគឺថាគួរស្វែងយល់ឡើងវិញណាបើមិនបានស្វែងយល់ហ្នឹងវាស្ដាយយោមែនទេមិនមែនស្ដាយធម្មតាទេព្រោះឈឺអាចជំងឺចឹងចឹងសិតតែជំងឺអស់លុយហើយស្លាប់ខ្លួនណាបាទអស់លុយហើយស្លាប់ខ្លួនទៀតជំងឺចឹងចឹងណាចឹងកុំឲ្យកើតណាស្ពីរូលីណាគឺជាស្ដាច់បេតាការ៉ូតែនឃើញទេអ្នកជំងឺដែលផឹកបេតាការ៉ូតែនជួយកាត់បន្ថយគ្រោះថ្នាក់នៃជំងឺគាំងបេះដូងដល់ទៅ 50% បើប្រៀបធៀបទៅនឹងអ្នកជំងឺមិនបានផឹកឃើញទេបាទគេបិសោតមកគេបិសោតមកគេថាអ្នកជំងឺផឹកបេតាការ៉ូតែននឹងជួយកាត់បន្ថយគ្រោះថ្នាក់ដល់បេះដូងទៀតហ៎ណាបើថាអ្នកនោះត្រូវការវះកាត់បេះដូងផឹកទៅអត់ចាំបាច់វះកាត់ណាវាអញ្ចឹងណាអ្នកជំងឺប្រុងគាំងបេះដូងផឹកទៅគឺថាអាចជួយដោយមិនចាំបាច់គាំងបេះដូងឃើញទេអញ្ចឹងមើលគេបិសោតជាក់ស្ដែងអញ្ចឹងបងបងប្អូនណាចឹងអ្នកជំងឺដែលផឹកបេតាការ៉ូតែនជួយកាត់បន្ថយគ្រោះថ្នាក់នៃជំងឺគាំងបេះដូងដល់ទៅ 50% បើថាប្រុងគាំង 100% ជួយកាត់បន្ថយគ្រោះថ្នាក់បាត់បាទហើយគាំងហើយវាមិនស្រួលណាមិនមែនថាកំពុងគាំងយើងទៅផឹកណាតែកំពុងគាំងយើងសង្គ្រោះមិនទាន់ណាតែឲ្យពេទ្យណាដាក់រសើរដាក់អីធ្វើចលនាបេះដូងធ្វើអីហូរហែចឹងដល់យើងបានផឹកទៅវាជួយកាត់បន្ថយណានៅក្នុងការសិក្សាមួយរយៈពេល10ឆ្នាំដែលធ្វើឡើងដោយសាលាពេទ្យ Harvard អំពីឥទ្ធិពលបេតាការ៉ូតែនទៅលើជំងឺមហារីកមានគ្រូពេទ្យ333នាក់បាននិយាយថាអ្នកជំងឺបេះដូងដំណាក់កាលដំបូងដែលបានផឹកបេតាការ៉ូតែនបានកាត់បន្ថយគ្រោះថ្នាក់នៃជំងឺគាំងបេះដូងនិងសេចក្តីត្រូវការវះកាត់នៅបេះដូងដល់ទៅ 50% បើប្រៀបធៀបអ្នកជំងឺដែលមិនបានផឹកបេតាការ៉ូតែនឃើញទេយើងមើលបងបងប្រពន្ធស្ដាប់មើលបាទគ្រូពេទ្យហ្នឹងគេពិសោធន៍ហើយហើយនៅសាលាពេទ្យ Harvard ហ្នឹងសាលាពេទ្យ Harvard សាលាពេទ្យនៅសហរដ្ឋអាមេរិកហ្នឹងល្បីណាស់បាទគេពិសោធន៍ហ្នឹងមិនមែនរយៈពេលខ្លី10ឆ្នាំហ៎ហើយគ្រូពេទ្យហ្នឹងដល់ដល់333នាក់ដែលគេពិសោធន៍ឃើញអញ្ចឹងអ្នកជំងឺមហារីកធម្មតាមហារីកត្រូវវះកាត់ត្រូវអីចឹងទៅណាពេលខ្លះវាតាក់ទងនឹងបេះដូងពិបាកទៀតបាទតាក់ទងបេះដូងឧបមាថាឥឡូវអ្នកជំងឺមហារីកហ្នឹងវាគាត់មានបញ្ហាបេះដូងអញ្ចឹងកាលនឹងវះកាត់ទៅពាក់ព័ន្ធបេះដូងវាពិបាកណាតែគេប្រសោតទៅបេតាការ៉ូតែនហ្នឹងគឺថាជួយកាត់បន្ថយណាជួយកាត់បន្ថយហើយបើអ្នកណាប្រុងគាំងអីអត់ចាំបាច់វះកាត់ទៀតបេះដូងហ្នឹងបាទជួយកាត់បន្ថយអញ្ចឹងហើយនេះគឺជាលទ្ធផលសិក្សាស្រាវជ្រាវបាទរបស់ផ្នែកវិទ្យាសាស្ត្រពេទ្យនៅសាលា Harvard ហ្នឹងអាហ្នឹងដោយសារឥទ្ធិពលរបស់ beta carotene ក្នុង spirulina ហ្នឹងវាមេ beta carotene ហើយបាទក្នុង spirulina maca ហ្នឹងមេ beta carotene ណាហេតុដូច្នេះហើយបានបងបងប្អូនគួរតែទទួលផលប្រយោជន៍ណាឥឡូវយើងស្ដាប់ឲ្យច្បាស់ទៅបងបងប្អូនណាថាក្នុងការសិក្សាមួយរយៈពេល10ឆ្នាំដែលធ្វើឡើងនៅសាលាពេទ្យ Harvard អំពីឥទ្ធិពលបេតាការ៉ូតែនទៅលើជំងឺមហារីកមានគ្រូពេទ្យ333នាក់បាននិយាយថាអ្នកជំងឺបេះដូងដំណាក់កាលដំបូងដែលបានផឹកបេតាការ៉ូតែនបានកាត់បន្ថយគ្រោះថ្នាក់នៃជំងឺគាំងបេះដូងនិងសេចក្តីត្រូវការវះកាត់បេះដូង
ដល់ទៅ 50% បើប្រៀបធៀបទៅនឹងអ្នកជំងឺដែលមិនបានផឹកបេតាការ៉ូតែនអញ្ចឹងអ្នកដែលគេបានផឹកហ្នឹងគេកាត់បន្ថយគ្រោះថ្នាក់ដល់ទៅ 50% នោះហើយមិនមែនធម្មតាទេកាត់បន្ថយបាន 50% សម្បើមណាច្រើនយូរមែនទែនហ្មងមិនធម្មតាទេណាចឹងហើយអ្នកដែលបានប្រើប្រាស់នេះសារាយស្ពីរូលីណាម៉ាកានេះមហាសែនសំណាងបើនិយាយចំអ្នកអត់បានប្រើប្រាស់នេះគឺថាប្រឈមជំងឺគ្រប់មុខហ្នឹងអញ្ចឹងជួយប្រាប់តគ្នាណាបងបងប្អូនជួយប្រាប់តគ្នាបាទឥឡូវនេះខ្ញុំឃើញថាពេលវេលាហ្នឹងក៏ច្រើនដែរហើយអធិស្ឋានបាទបញ្ចប់ទៅនេះមួយទៀតចុះបាទឲ្យដល់វគ្គនេះបាទចំណុចពិសេសទី2ថែទាំនិងជួយព្យាបាលនៅបណ្ដុំបេតាការ៉ូតែននៅក្នុងឈាមសម្រាប់អ្នកផឹកស្ពីរូលីណាម៉ាកាមានចំនួន3ដងច្រើនជាងអ្នកមិនបានផឹកឃើញទេបាទបើនេះថាអ្នកបានផឹកហ្នឹងមានបណ្ដុំបេតាការ៉ូតែនក្នុងឈាមហ្នឹងដល់ទៅ3ដងបាទនឹងឃើញទេច្រើនបណ្ដុំបេតាការ៉ូតែនក្នុងឈាមប្រុសមិនបានផឹកណាប្រុសបានប្រើប្រុសមិនបានប្រើប្រុសបានប្រើកើនច្រើនស្រីក៏ចឹងដែរកើនច្រើនណាបាទអញ្ចឹងហើយបានផឹកទៅវាធ្វើឲ្យអាបេតាការ៉ូតែនក្នុងឈាមច្រើនហើយតែកាលណាមានបេតាការ៉ូតែនក្នុងឈាមច្រើនយើងវាគេចផុតពីអាជំងឺធ្ងន់ធ្ងន់ជាច្រើនដូចបានលើកឡើងអញ្ចឹងលទ្ធផលស្រាវជ្រាវផ្នែកខាងពេទ្យបាទលទ្ធផលស្រាវជ្រាវពិសោធន៍ផ្នែកខាងពេទ្យការជក់បារីនិងការផឹកស្រានឹងធ្វើឲ្យធ្លាក់ចុះនៅបណ្ដុំបេតាការ៉ូតែនដល់ទៅ2ដងបើប្រៀបធៀបជាមួយអ្នកមិនបានផឹកស្រាឬមិនបានជក់បារីឃើញទេបាទបាននេះថាអ្នកជក់អ្នកផឹកនឹងធ្វើឲ្យបណ្ដុំបេតាការ៉ូតែននឹងធ្លាក់មកធ្លាក់ខ្លាំងដល់ទៅ2ដងទៀតជាងអ្នកដែលមិនបានជក់មិនបានផឹកឃើញទេហេតុដូច្នេះហើយអ្នកជក់បារីនិងអ្នកផឹកស្រាគួរតែផឹកស្ពីរូលីណាម៉ាកាដើម្បីបង្កើនបណ្ដុំបេតាការ៉ូតែនរបស់គេណែបាទអញ្ចឹងហើយអ្នកជក់អ្នកផឹកនឹងគឺថាត្រូវតែផឹកស្ពីរូលីណាម៉ាកាចាំបាច់ដើម្បីអីដើម្បីបង្កើនបេតាការ៉ូតែនក្នុងឈាមណែអានេះសូមផ្ដាំផ្ញើអញ្ចឹងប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 ្អូនបាទព្រោះអ្នកជក់អ្នកផឹកធ្លាក់អាបណ្ដុំបេតាការ៉ូតែនណាហើយតើកាលណាធ្លាក់បណ្ដុំបេតាការ៉ូតែនគាត់ប្រឈមមុខនឹងកើតជំងឺសាច់ដុះកើតជំងឺមហារីកហើយនឹងកើតជំងឺគាំងបេះដូងបាទតែបើគាត់បានផឹកទៅវាជួយកាត់បន្ថយបាទជួយកាត់បន្ថយព្រោះធ្វើម៉េចឲ្យបណ្ដុំបេតាការ៉ូតែននៅក្នុងឈាមក៏ឡើងវិញបាទមិនមែនថាបើផឹកទៅហើយជក់ទៅហើយវាអត់ប្រយោជន៍ណាអ្នកខ្លះយល់អញ្ចឹងយល់ខុសឯហ្នឹងបាទអ្នកផឹកគេថាបើផឹកស្រាផឹកជក់បារីហ្នឹងអញ្ចឹងយើងផឹកថ្នាំអីដូចជាណែស្ពីរូលីណាម៉ាកាវាអត់ប្រយោជន៍មិនមែនអត់ប្រយោជន៍ទេវាជួយទប់បានខ្លះបាទបើយើងអត់បានប្រើប្រាស់ស្ពីរូលីណាម៉ាកាក្រែងលោវាទៅលឿននោះណែវាកើតជំងឺមហារីកលឿនវាកើតជំងឺគាំងបេះដូងលឿនណែជាដើមឡាក់អញ្ចឹងទៅតែបើយើងបានផឹកវាគ្រាន់បាទហើយបើសម្រាប់អ្នកដែលមិនជក់បារីមិនផឹកស្រាហើយបើបានប្រើប្រាស់ស្ពីរូលីណាម៉ាកានេះអូបណ្ដុំបេតាការ៉ូតែននឹងកើនរត់ច្រើនដល់អញ្ចឹងអារឿងគាំងបេះដូងអារឿងជក់អីហ្នឹងគឺថាអូអារឿងគាំងបេះដូងអារឿងមហារីកអី100កាត់បន្ថយនឹងសិនតែ 90% 95% ហើយដែលយើងអាចមិនគាំងមិនកើតមហារីកនោះបាទនឹងចង់ឲ្យយល់អញ្ចឹងណា
អញ្ចឹងហើយបានថាច្រើនណាស់បេតាកាតែននៅក្នុងសារាយស្ពីរូលីណាម៉ាកានឹងច្រើនណាស់បងបងប្អូនគួរតែធ្វើម៉េចផឹកវាឲ្យបានជាប់ណាបាទអញ្ចឹងឥឡូវនេះខ្ញុំបាទកលេកទៅគឺវាចូលជិត50នាទីហើយមិនបន្តទៀតទេកុំឲ្យច្រើនពេកនេះជាភាគទី3អញ្ចឹងយើងមានភាគទី1ភាគទី2ភាគទី3បងបងប្អូនកុំភ្លេចណាទស្សនាឲ្យចប់ចុងចប់ដើមនៅមុខងាររបស់ផលិតផល Spirulina Maca របស់ក្រុមហ៊ុន ABC បាទអញ្ចឹងសូមអរគុណហើយកុំភ្លេចជួយ share តតគ្នាផងប្រសិនបើបានទស្សនាហើយជួយ share តតគ្នាដើម្បីឲ្យបងបងប្អូនដទៃហ្នឹងគាត់ចេះគាត់ដឹងគាត់ស្វែងយល់ផងបាទអញ្ចឹងសូមអរគុណ